បាទសួស្តីបងប្អូនអរគ្នាស្វាគមន៍ជាថ្មីមកកាន Channel សមាគម YouTube កម្ពុជា Channel សមាគម YouTube កម្ពុជាធ្វើឡើងដើម្បីបង្រៀន YouTube តាមប្រព័ន្ធអនឡាញបងប្អូនអរគ្នាអាចចូលទៅកាន Channel សមាគម YouTube កម្ពុជាដើម្បី click Subscribe ចុច Notification ដើម្បីទទួលបានមេរៀនថ្មីថ្មីពាក់ព័ន្ធនឹង YouTube បាទអរគុណអញ្ចឹងបើសិនជាបងប្អូនអរគ្នាចង់សិក្សា YouTube កាន់តែច្បាស់សូមចូលមកកាន Playlist របស់ Channel សមាគម YouTube កម្ពុជាបន្តមកទៀតបើសិនជាបងប្អូនសិក្សាពាក់ព័ន្ធនឹងទូរស័ព្ទដៃបាទសូមចូលមកកាន Playlistរបស់ Channel សមាគមកម្ពុជាដែលប្រើប្រាស់ជាមួយនឹងប្រព័ន្ធទូរស័ព្ទដៃបាទនៅពេលឆាប់ឆាប់ខ្ញុំធ្វើការអាប់ដេតមេរៀនថ្មីថ្មីក៏ដូចជារៀបចំ playlist សម្រាប់បងប្អូនគ្នាដើម្បីសិក្សាតាមលំដាប់លំដោយមានលេខរៀង1 2 3សម្រាប់បងប្អូនគ្នាងាយស្រួលចំពោះការរៀនតាម YouTube ជាមួយនឹងកុំព្យូទ័រគឺបានរៀបចំ 100% សម្រាប់បងប្អូនគ្នាហើយហើយចំពោះបងប្អូនគ្នាដែលគ្រប់គោលការណ៍បាទស្នើសុំមកនៅថៃມັນពិបាកទេឥឡូវនេះມັນចំណាយលុយគ្រាន់តែសិក្សាជាមួយ Channel សមាគមកម្ពុជាទាំងបង្កើត Absent ថ្មីទាំងភ្ជាប់ Absent ចាស់ទាំងផ្ទេរ Absent ទាំងផ្ទេរអ្វីគឺនៅក្នុង Channel សមាគម YouTube កម្ពុជាទាំងអស់ករណីបើសិនជាបងប្អូនចង់ទិញលក់ Channel បាទទោះបីជាយើងជាអ្នកលក់ឬក៏ជាអ្នកទិញក៏ត្រូវតែសិក្សាមេរៀននេះដែរដើម្បីការពារខ្លួនឯងបាទការពារពីអ្នកយក Channel បងប្អូនទៅវិញបាទគឺជាមួយនឹង playlist មួយនេះសម្រាប់បងប្អូនទាំងអស់គ្នាបាទព្យាយាមសិក្សាទាំងអស់គ្នាដើម្បីជៀសផុតពីការបន្លំបាទអរគុណថ្ងៃនេះខ្ញុំសូមណែនាំ8 channel សម្រាប់បងប្អូនអស់គ្នាបាទទី1គឺឈ្មោះថា Kim Han Channel បាទ Kim Han Channel គឺជា channel មួយល្អសម្រាប់បងប្អូនគ្នាដែលមានអំណងចង់សាងសង់ផ្ទះស្អាតហើយបែប model ហ្នឹងគឺ clip តែម្ដងបាទហើយជាមួយតម្លៃក៏ពិសេសទៀតតែម្ដងបាទបងប្អូនឃើញផ្ទះមួយចំនួនគឺម៉ូតផ្ទះណាព្រោះនេះយើងគិតទៅគឺបើសិនជាតម្លៃនេះគឺថ្លៃមែនទែនបើយើងឃើញវិភាគជាមួយនឹងម៉ូតណាប៉ុន្តែអ្វីដែលឃើញជាការចំណាយទឹកប្រាក់ហ្នឹងគឺมันអស់ច្រើនប្រមាណទេបងប្អូនមើលជាមួយនឹងការ review របស់គាត់ជាមួយនឹងខាងក្រៅនិងខាងក្នុងបងប្អូនឃើញបាទហើយតាមណែខ្លះក៏បានតម្លាក់នៅតម្លៃសម្រាប់បងប្អូនគ្នាដែរគឺជាជាការ review ផ្ទះមួយដែលល្អសម្រាប់បងប្អូនគ្នាដែលនៅទីតាមខេត្តណាពិសេសជាងគេអ្នកដែលនៅតំបន់ប៉ោយប៉ែតផ្ទាល់តែម្ដងអញ្ចឹងបងប្អូនអាចតាក់ទងជាមួយនឹង Kim Han Channel បានជាមួយនឹង about នេះគឺមានលេខទូរស័ព្ទក៏ផ្ទាល់តែម្ដងឬក៏កន្លែង home នេះគឺមានលេខទូរស័ព្ទក៏ផ្ទាល់តែម្ដងបាទជាមួយនឹង mode ស្អាតស្អាតបែបកូនកាត់ណាទីច្រើនគឺមកពីខាងប្រទេសថៃបាទព្រោះនៅគៀតថៃបាទអូខេបែបអឺរ៉ុបតែម្ដងโอเคអញ្ចឹងកុំភ្លេចណាគ្រប់គ្រងជាមួយនឹង Kim Han Channel ដើម្បីទទួលបាននៅម៉ូតផ្ទះស្អាតស្អាតនិងតម្លៃធូរសម្រាប់បងប្អូនគ្នាឬក៏បងប្អូននេះមានបងប្អូនអីអាចណែនាំទៅគាត់បានបើសិនជាខ្វះខាតថវិកាក្នុងការសាងសង់បាទ Kim Han Channel ក៏អាចជួយបងប្អូនអស់គ្នាផងដែរបាទល្អមែនទែនមួយឈុតនេះគឺមួយអេមតែម្ដងបាទ Channel Kim Han Channel នេះគឺណែនាំសម្រាប់បងប្អូនគ្នាដែលមានបំណងចង់សាងសង់ផ្ទះក៏ដូចជាកម្ចីប្រាក់ផងដែរបាទអរគុណច្រើនឆានែលបន្ទាប់គឺឈ្មោះថា Khmer Active TV បាទ Khmer Active TV គឺជាឆានែលមួយដែលបង្ហាញពាក់ព័ន្ធនឹងអរិយធម៌និងវប្បធម៌ពិសេសជាងគេគឺប្រាសាទដែលលាក់ពួននៅក្នុងព្រៃតែម្ដងបាទគឺជាវត្ថុបុរាណដែលជាប្រាសាទខ្មែរយើងដែលកម្រនឹងអ្នកទៅដល់បាទអញ្ចឹង Khmer Active TV គឺបានរករោគជាមួយនឹងប្រាសាទដែលលាក់ខ្លួនរាប់ពាន់រាប់ម៉ឺនឆ្នាំនៅក្នុងព្រៃនៅក្នុងប្រទេសកម្ពុជាយើងដែលមនុស្សមិនអាចទៅដល់ខណៈពេលនេះគឺបានបង្ហាញកោះកកាយសម្រាប់បងប្អូនអរគ្នាជាពលរដ្ឋខ្មែរឲ្យស្គាល់នៅប្រាសាទមួយចំនួនដែលយើងធ្លាប់តែឃើញនៅប្រាសាទអង្គរវត្តបាយ័នតាព្រំនិពន្ធបាទប៉ុន្តែ Channel Khmer Active TV បានលុកលុយទៅក្នុងព្រៃដើម្បីបង្ហាញនៅវប្បធម៌និងប្រាសាទបុរាណផងដែរបាទអរគុណច្រើនអញ្ចឹងគាំទ្រទាំងអស់គ្នាដើម្បីលើកចិត្តលោកពូដើម្បីស្រាវជ្រាវបន្ថែមពាក់ព័ន្ធនឹងប្រាសាទដែលលាក់ខ្លួននៅក្នុងព្រៃដ៏ឆ្វេងឆ្ងាយនៅក្នុងប្រទេសជាតិកម្ពុជាយើងផងដែរបាទអរគុណការ Subscribe ការ Click Like ការ View បងប្អូនគឺជាការលើកទឹកចិត្តនិងការចែករំលែកនៅវប្បធម៌ខ្មែរអរិយធម៌ក៏ដូចជាប្រាសាទឲ្យបរទេសឃើញមកជួយអភិរក្សនៅក្នុងប្រទេសកម្ពុជាយើងផងដែរទាំងបងប្អូនខ្មែរយើងនៅក្នុងប្រទេសទាំងអ្នកក្រៅប្រទេសចូលរួមអភិរក្សប្រាសាទបុរាណឲ្យគង់វង្សថិតថេរបាទអរគុណច្រើនអរគុណមែនទែនសម្រាប់លោកពូដែលជា Channel Khmer Active TV ដែលបានចែករំលែកនៅប្រាសាទដែលលាក់ពួននៅក្នុងព្រៃសម្រាប់បងប្អូនទាំងអស់គ្នាបាទអរគុណកុំភ្លេចណាគ្រប់គ្រង Channel លោកពូទាំងអស់គ្នាដើម្បីលើកទឹកចិត្តបន្ត
bạn channel bọn tôi cứ chung một thang Cambodian Guy TV và Cambodian Guy TV có chia channel mua sản phẩm bóng bóng này đại bóng hai anh bẹp bóng nâng prasad bó ràng đôi khí này đại chiêu prasad nơi khăn ông prey lẹp bóng bóng dưỡng và prasad khá bóng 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 này mình đại chụp mình đại score tế hay còn mình đại khơi đại bóng ta nơi khăn ông channel Cambodian Guy TV bàn bóng hai bàn qua rùm lương nâu ti tăng prasad đại nơi khăn ông prey ដល់វិញឆ្ងាយមួយក្នុងតំបន់ប្រទេសជាណាចក្រកម្ពុជាយើងក្រុងទឹកដីខេត្តសៀមរាបផ្ទាល់តែម្ដងបាទអរគុណសម្រាប់លោកពូនិងការចែករំលែកមួយនេះហើយសង្ឃឹមថាបងប្អូននេះនៅតែបន្តជាមួយនឹងកម្ពុជាហ្គាយធីវីដើម្បីគ្រប់គ្រងនិងចែករំលែកแชร์ទាំងអស់គ្នាដើម្បីវប្បធម៌យើងដើម្បីប្រាសាទបុរាណនៅក្នុងប្រទេសជាណាចក្រកម្ពុជាយើងផងដែរបាទអរគុណច្រើន ឆ្នែលបន្ទាប់គឺឈ្មោះថា Cambodia Action Temple បាទ Cambodia Action Temple គឺជាឆ្នែលមួយដែលបង្ហាញពាក់ព័ន្ធនឹងប្រាសាទបុរាណដូចគ្នាបាទជាមួយនឹងសិល្បៈផងដែរបាទសិល្បៈបែបប្រពៃណីហើយជាមួយនឹងប្រាសាទនិងទីរួមខេត្តមួយចំនួនផងដែរបាទល្អមែនទែនសម្រាប់បងប្អូនគ្នាដែលជាអ្នកចូលចិត្ត ទេសចរបាទដំណើរកំសាន្តគឺអាចគ្រប់គ្រងជាមួយនឹងកម្ពុជា Accent Temple ផងដែរបាទអានថាម៉េចเนาะបងប្អូននេះគ្រូកុំចូលចេះអានដែរអត់ជាស្រីណាបាទសិនជាអានឈ្មោះខុសបាទអញ្ចឹងកុំភ្លេចគ្រប់គ្រងឆានែលជាមួយនឹងបងប្រុសទាំងអស់គ្នាដើម្បីលើកស្ទួយនៅវប្បធម៌ក៏ដូចជាបង្ហាញនៅប្រាសាទបុរាណទៅកាន់ពិភពលោកឲ្យស្គាល់នៅប្រាសាទនៅក្នុងប្រទេសជាណាចក្រកម្ពុជាយើងផងដែរបាទអរគុណច្រើនចំពោះទឹកទឹក ទឹកចិត្តបងប្រុសណាឆាណែលបន្ទាប់គឺឈ្មោះថាខ្មែរថយបាទខ្មែរថយគឺជាឆាណែលមួយដែលបង្ហាញពាក់ព័ន្ធនឹងអីគេបងប្អូនរបស់លេងបែបក្មេងៗបាទហើយនេះគឺបងប្រុសបានបង្ហាញពាក់ព័ន្ធនឹងការរីវីយូអេស្កាវ៉ាទ័របាទនឹងហៅអេស្កាវ៉ាទ័អាចចូកចូកបាទខេតអីហ្នឹងបាទនេះអីគេបាទឯក្មេងៗចូលចិត្តលេងណាប៉ុន្តែដំបូងដំបូងក៏មិនអាចទិញបានដែរ OK, chẳng complete nhé, control cho mỗi nâng khmai thôi đảm bây tựa ban nâu chấm nét đăng đối chí cá review nâu plật tập hò bài khmai khmai phong đài, ở khuôn trang chẳng nét một tốp cư chung mô thá NCRM Chinese Music clip mến tên bên ní cư đảm bây bông hôn nia đài chô chất nâu đạp bọt chùm riêng bài nô chê tà na bài relaxing cư chung mỗi nâng bọt play bài chân bà mà em tại mà đón mà chụp môi nâng music đại dương kê snap tới cứ lùng lụa là đăng luôn và ở con chụp môi nâng NCRM Chinese Music hỏi có mình miễn ca cho copyright đấy bóng bóng nha và xin sẽ chọn vô bóng chụp riêng trên phi NCRM Chinese Music có mình miễn ca cho copyright đấy và nếu cứ chia chụp bóng play đại anh nha lại bóng bóng nha ai vô ta đặt nông video bóng bóng nha bàn ប៉ុន្តែចាំណាវីដេអូសូមធ្វើដល់ខ្លួនឯងបទភ្លេងអាចយើងយកពីគេបានលុះត្រាតែឆាណែលយើងមានម៉ូនីថាយហើយបើសិនជាឆាណែលយើងមិនទាន់មានម៉ូនីថាយដល់លោកពូគឺយើងស្ថិតក្នុងការផ្សងសំណាងផ្សងព្រេងទេបើសិនជាយើងធ្វើត្រូវគឺអាប់ព្រូតែបើយើងធ្វើខុសបច្ចេកទេសបន្តិចគឺមិនអាប់ព្រូទេអញ្ចឹងពេលធ្វើអញ្ចឹងចឹងប្រយ័ត្នប្រយែងបន្តិចបាទអរគុណអញ្ចឹងកុំភ្លេចគ្រប់គ្រងជាមួយនឹងឆាណែលលោកពូ NCRM Chinese Music ទាំងអស់គ្នាដើម្បីស្ដាប់បទភ្លេងពីរោះៗមនោចេតនាបាទឆាណែលបន្ទាប់ទៀតគឺឈ្មោះថា Tier Win Gaming បាទ Tier Win Gaming គឺជាឆាណែលមួយដែលបង្ហាញពាក់ព័ន្ធនឹងការលេងហ្គេមបែបកុមារបែបក្មេងៗអញ្ចឹងណាបាទអរគុណច្រើនអញ្ចឹងកុំភ្លេចណាគ្រប់គ្រងជាមួយនឹងឆាណែលបងប្អូនស្រីទាំងអស់គ្នាដើម្បីលើកទឹកចិត្តអានេះមិនមែនបងប្អូនស្រីលេងទេបាទជាបងប្រុសលេងហ្នឹងហ្គេមបែបនេះអានេះអាចជាក្មេងបងប្អូនស្រីលេងណា បាទអានេះក៏ហ្គេមបែបមនុស្សស្រីអានេះហ្គេមបែបមនុស្សប្រុសបាទអរគុណច្រើនអញ្ចឹងយ៉ាងណាក៏គួយគ្រប់គ្រងទាំងអស់គ្នាដើម្បីលើកចិត្តបន្តជាមួយនឹងការរកប្រាក់ចំណូលនៅលើ YouTube តិចៗបាទថ្ងៃក្រោយនឹងច្រើនអរគុណច្រើនហើយឆាណែលចុងក្រោយគឺឈ្មោះថា Lucky Money Rod បាទ Lucky Money Rod គឺជាឆាណែលនៅប្រទេសអូស្ត្រាលីបងប្អូនអស់គ្នាធ្លាប់បានស្គាល់មកហើយជាមួយនឹងលោកពូដែលជាបងប្អូនខ្មែររស់នៅប្រទេសអូស្ត្រាលីផងដែរ ឥឡូវនេះគឺបាន1K subscribe ហើយហើយក៏នៅតែបន្តជាមួយបងប្អូនអរគ្នាដើម្បីរួមគ្នាទទួលបានជោគជ័យទាំងអស់គ្នាលើវិស័យ YouTube ទាំងអស់គ្នាបាទ
ហើយបងប្អូនគ្នាដែលរោគនឹងមិនឃើញពាក់ព័ន្ធនឹងការចម្អិនមកហូបសូមចូលមកកាន់ Channel លោកពូលាក់គីមនីរតដែលជា Channel មួយបង្ហាញពាក់ព័ន្ធនឹងមកហូបប្រចាំថ្ងៃតែម្ដងបាទធ្វើខ្លួនឯងថតខ្លួនឯងញ៉ាំក៏ខ្លួនឯងដែរអូខេពិសេសមែនទែនបងប្អូនយើងដែលចូលចិត្តនៅមកហូបប្រចាំថ្ងៃអាចមើល Channel លោកពូតិចទៅហើយយើងស្គាល់នៅប្រភេទបែបអឺរ៉ុបផងបែបខ្មែរផងបែបកូរ៉េបែបចិនទាំងអស់តែម្ដងចេះមកឈុតតែម្ដងនេះបាទអរគុណច្រើនសង្ឃឹមថាបងប្អូនគ្នានឹងទទួលបានការគាំទ្រទៅវិញទៅមកទាំងអស់គ្នាហើយព្យាយាមភ្ជាប់ទំនាក់ទំនងគ្នាទៅវិញទៅមកនៅលើវិស័យ YouTube ដើម្បីបន្តដំណើរជាមួយគ្នាជោគជ័យជាមួយគ្នាបាទមិនមែនយើងចូលទៅ Subscribe ហើយយើងបោះបង់គ្នាចោលទេបាទ Subscribe នៅតែបន្ត view គ្នាទៅវិញទៅមក comment ទៅវិញទៅមកធ្វើឲ្យ channel បងប្អូន rank ទាំងអស់គ្នាកាលណាយើងលេង comment ទៅវិញ comment មកធ្វើឲ្យ channel បងប្អូន active ពេលនោះ YouTube នឹងជួយរុញ channel បងប្អូនឡើងជាលំដាប់លំដោយដូចគ្នាបាទអរគុណច្រើនកុំទុក channel ឲ្យនៅស្ងៀមបាទអរគុណបាយបាយជួបគ្នាវីដេអូក្រោយ